បញ្ហាហ្វេនវាហ្វេនវាអត់វិលវាក្តៅខ្លាំងឥឡូវចាំមើលយើងដោះមើលដោះវាចេញសិននេះមួយនេះដីច្រើនវាចង់វិលនេះចឹងមិនវានេះហើយយើងដកខ្សែនេះសិនបាក់មួយទៀតជើងដកខ្សែថ្មចេញសិនមកពីណានេះនេះជា speaker តែមើលទៅណែនមើលទៅចឹងមិនវាកៀងដល់កៀងចឹងយើងយកវាទៅគ្លីនចេញចឹង
bộនេះវាម៉ៅវាដូចជាចុចមិនសូវស្រួលដែរឥឡូវដោះមើលម៉ៅរៀងតិចទៅហើយវាចុចទៅដូចរៀងរឹងតែនេះចូលនេះដាក់នេះយើងដាក់ទៅពេលយើងចាក់ទៅវាញាក់ជាងលាន់ដាក់ហ្នឹងទៅវាជួយទប់កុំឲ្យលាន់តែនេះវាទៅនេះចូល Green
แบบนี้โอเคจะสบันอะไรอย่างบ้าง